ពេតអីអី KN មិនទេភ្លេចបាត់ណាបាទធ្លាក់ពីចដៅយន្តនឹងហើយចុងក្រោយនេះខាងគ្រួសារអ្នករងគ្រោះបាទគ្រួសារអ្នករងគ្រោះគាត់ទាមទារសំណងនឹង20,000ដុល្លារបាទទាមទារសំណង20,000ដុល្លារហើយនេះរូបភាពដែលនៅក្នុងកាមេរ៉ាសុវត្ថិភាពបាទទៅតែអ្នកជនឥឡូវនេះកូននេះគឺរត់ចេញចូលនៅក្នុងចដៅយន្តធម្មតាប៉ុន្តែហេតុអីបានជាម្ដងនឹងវារត់ចូលហើយបែរជាអាកត្រកចដៅយន្តនឹងទៅជាបាត់ឥឡូវលោកអ្នកចាំទស្សនានៅរូបភាពកាមេរ៉ាសុវត្ថិភាពនេះម្ដងទៀតមិញនេះកូននេះចេញហើយឥឡូវនេះកូននេះចូលទៀតហ่ะបាទកូននេះរត់ចូលទៀតហ่ะបាទចូលទៀតហើយលុចទៅបាត់ម្ដងនេះគឺចូលទៅបាត់តែម្ដងចាអូនអញ្ចឹងបានន័យថាមិនមែនចដៅយន្តអត់មានកត្រកទេទូទាំងនៃជនគឺចដៅយន្តគឺមានកត្រកប៉ុន្តែពេលហ្នឹងប្រហែលជាបច្ចេកទេសរបស់ប្រព័ន្ធអេឡិចត្រូនិកក្នុងហ្នឹងវាដឹងយ៉ាងម៉េចបាត់ឈឹងចូលទៅម្ដងនេះគឺបាត់ឈឹងតែបងចាបាទកូនធំទៅហើយហ្នឹងណាអូយរត់ចុះរត់ឡើងហើយតាមពិតមករត់ចុះរត់ឡើងពួននៅកន្លែងចដៅយន្តនេះក្មួយអឺអាចមើលចូលហើយចាប់ដើមចូលលោកអ្នកឃើញហើយទៅភ្លុចបដោយបាទភ្លុចបដោយធ្លាក់ទៅក្រោមតែម្ដងអូគួរអាណិតនោះចាឃើញទេធ្លាក់ទៅក្រោមតែហ្មងអញ្ចឹងបានន័យថាគឺចដៅយន្តនេះប្រហែលជាបញ្ហាកត្រកខាងក្នុងឯងមិនមែនចដៅយន្តនេះអត់មានកត្រកទេចាប៉ុន្តែប្រហែលជាចុចឡើងមកកត្រកនឹងនៅក្រោមឲ្យដល់ទីបំផុតឯនេះចុះទៅភ្លុចតែម្ដងបាទនេះជាកាមេរ៉ាសវត្ថិភាពអញ្ចឹងឥឡូវនេះបើតាមការអាងពីក្រុមគូសាជនរងគ្រោះកូនរបស់គាត់បានស្លាប់ទៅហើយហើយទារសំណងពីខាងមន្ទីរពេទ្យនេះ20,000ដុល្លារហើយខាងមន្ទីរពេទ្យហ្នឹងយល់ព្រមថាឲ្យ3,000ដុល្លារឥឡូវហ្នឹងអត់ទាន់ត្រូវគ្នាឡើយទេបាទកំពុងតែជជែកគ្នាព្រោះនេះជាបញ្ហាកើតឡើងនៅក្នុងនេះឃើញចា៎ដៃខ្ទេចបាទនេះក្នុងចដាបាននេះជាហោធ្លាត់អញ្ចឹងមកចឹងហ៎ចាធ្លាក់ទៅអូអាណិតណាស់ចឹងអូបាទជុំគឺធួនតាន់ហើយផងហ៎ហាចដៅយន្តនេះធួនតាន់ហើយទេនេះនៅក្នុងហ្នឹងគឺអញ្ចឹងតែម្ដងលោករិទ្ធីចាបាទនៅក្នុងហ្នឹងគឺអញ្ចឹងតែម្ដងចាខាងក្រោមហ្នឹងចាអូចុះមកប្រហែលជាអាហ្នឹងវាលបើកស្ទះយ៉ាងម៉េចណាចាប្រហែលជាបញ្ហាបច្ចេកទេសមានតែអ្នកជំនាញទេដែលគាត់អាចបកស្រាយបានចាបាទបាទតើតានេះជននេះចង់បន្តភាកប៉ុណ្ណឹងឯងបញ្ចប់ប៉ុណ្ណឹងចុះឥឡូវនេះតកតងជំនួយរបស់យើងនេះវិញ